ណែសិនីតអេអីងាប់ហើយឥឡូវអីក៏ស្គមម៉េចហ่าឲ្យឡើងដូចក្រងចឹងខ្មោចដុតអញ្ឆេះហើយមិនក៏មិនឡើងកឡោខ្លះទៅអាស្គមចឹងមានណាគេស្រឡាញ់ហើយមិនអត់អីស៊ីពេកមែនបានស្គមកំប្រឹងប្រឹងដូចកុកខែចែកអញ្ចឹងណោះចាស្គមមែនតែមិនមែនមកវាខ្វះអីញ៉ាំឬក៏ខំតមអាហារសម្រក់តម្ងន់អីនោះទេគឺស្គមដោយធម្មជាតិបែបនេះហ្នឹងណារំបលយោអើយសម័យនេះទៅឲ្យនៅបដ ாய் ខ្លួនឲ្យអាក្រក់ទៅតាមធម្មជាតិដល់ណាខំច្រាស់ច្រំខ្លះទៅប្រយ័ត្នខ្យល់បក់អលំអេពីនេះនិយាយគ្នាពីអីហ្នឹងអេសៃរត់មិនក៏នៅតែកធាត់ដដែលអញ្ចឹងអត់ប្រែសោះងាប់ហើយហើយប្រងមួយជីវិតនៅតែកធាត់រហូតអញ្ចឹងមែនណាព្រះម្ចាស់ថ្លៃសៃមលូតទូមេឃហើយបែកវា7ថ្ងៃហើយនៅតែអត់ស្គមដដែលមួយដូចមួយហើយ7ថ្ងៃមិនមែន7ឆ្នាំឯណាឲ្យគ្នាស្គមភ្លាមភ្លាមមិនទៅអញហួសញ៉ៃហ្មងណាពេលហែងព្រមកែប្រែខ្លួនឯងអញ្ចឹងអញ្ចឹងអីនេះឯងនឹងសេនាតអត់ខុសគ្នាមែនមួយស្គមកំប្រឹងដូចកចាញ់ចេកកពតមិនព្រមធាត់មួយណាក៏ធាត់ដូចយៈសន្តមាមិនព្រមស្រកខ្លះដល់អញ្ចឹងទៅយើងអស់អីញ៉ៃហ្មងអេហើយរូបរាងយើងសោះហែងឈឺក្បាល5ថ្ងៃមិនហ៎យើងយល់ថាពួកម៉ាក់បានខំជួយស្ដីជួយថាក្រែងវិចេះឈឺចាប់ខ្លះពួកម៉ាក់សម័យនេះហ៎គេដៀលគ្នាកប់កប់មាត់អញ្ចឹងហីអានឹងគេហៅថាអ្នកទៅមិនមែនអ្នកកែលម្អទេស្អប់តែគេជួយប្រាប់ហាច់ខឹងអញ្ចឹងតើឈប់ឈឺក្បាល5ថ្ងៃជាមួយហើយបបាស់មិនបានបែបនេះនោះតែថាអានេះតាសំលេងហ្នឹងអត់មានកែអីសោះហ្មងហីសំលេងឲ្យដូចគោអញខ្មាស់គេទេហីដែលជាស្រីសោះហ្នឹងសំលេងធំជាងសំលេងឪឯងទៀតកែចេញទៅមែនអត់ក៏រត់ពេលគ្នានិយាយជាមួយវាម្ដងម្ដងច្រឡំតែថាគ្នានិយាយជាមួយគោទេឆ្ងល់ដែរនេះគិតឲ្យកែក៏កែបានអញ្ចឹងហីមនុស្សឯណាតែល្អគ្រប់10នោះហើយឯងចង់ឲ្យយើងធ្វើម៉េចបើសំលេងយើងវាបែបនេះតាំងពីជំនាន់ម៉ែឆ្លោះអេកូមកទៅហើយអេកោតតែចេះនិយាយចេញទៅរួចឯងខំត្បៀតបន្តិចទៅយូយូវាគង់តែប្រោះទេអញ្ចឹងជាស្អីឯងទេក៏ហួយឯងទៅគេសពគ្រប់សារពើទៅម្ដងហើយនេះអាអាទៅបានហើយយើងឡែងនិយាយឡែងអីបើសិតតែមនុស្សគ្មានគំនិតអភិវឌ្ឍខ្លួនបែបនេះទៅហើយនោះណាយើងទៅមុនឯណាថ្ងៃក្រោយជួបគ្នាថ្ងៃក្រោយអេអាហួយនេះឯងមកដល់យូរហើយអីអាយ៉ាថ្ងៃនេះស្រស់ស្អាតដល់ហើយអូយមែនអី friend និយាយលេងទេហើយចុះអានាតអត់ទាន់មកដល់ទេអីអើយអានាតវាទេមកថាមកដល់ឥឡូវហើយអេហើយចុះឯងមិនបានសបល់សបកនៅតែស្អែមតដែរអញ្ចឹងលេគ្នាខំណែនាំនោះអត់ប្រើទេអីខ្មៅឲ្យវែកវើយខ្មៅជាងគូតឆ្នាំដានីទៀតទៀតយ៉ាងខ្មៅមកជាង20ឆ្នាំហើយឯងនៅតែភ្ញាក់ផ្អើលទៀតណែខ្មៅឬក៏សណាវាមានអីបង្កជាភ្ជុះភ្ជាប់កករន្ទះប្រលះត្រីងៀតមែនទេបានជាឯងខ្វល់មែនយើងខ្មៅស្អែមវាសមនឹងមុខយើងយើងពេញចិត្តគេសកសអេក៏សមនឹងមុខគេសម័យនេះឲ្យនៅបដ ாய் ខ្លួនឲ្យខ្មៅទៀតដៃជើងធំធំដូចទាកប៉ាប្រាប់អីទៅមិនដៃចេះស្ដាប់ទេទេដៃជើងយើងធំធំហ្នឹងវាធ្វើឲ្យឆេះផ្ទះឯងមែនទេហត់ហ្មងណាអូនោះអានាតមកហើយមកចូលមកមកឲ្យចាប់ផ្ដើមកំងមិនដែរអានាតខានជួបគ្នាប្រហែលថ្ងៃសុខសប្បាយអត់អូមិនសូវសុខទេបែកឯងមួយថ្ងៃធុញសឹងស្លាប់គឺធុញដូចជាពេលដែលនៅជាមួយឯងអញ្ចឹងអូយីឯងនេះបានសំដីណាស់ណតោះកំងអីញ៉ាំហីណែថ្ងៃនេះណាគ្រឿងសមុទ្រមកដល់ស្រស់ស្រស់ឯងចង់កំងអីយីអហួយគ្រឿងសមុទ្រអីឯងក៏ដឹងដែរតោះថាយើងនឹងប្រតិកម្មនឹងគ្រឿងសមុទ្រកំងត្រឹមគ្រឿងស្រះបានហើយឯងរៀនស៊ីទៅឆ្ងាញ់ណាសាទៅឯងស៊ីតែមួយម៉ាត់ក៏បានដែរវាមិនដែរអីទេគេឆ្ងាញ់សឹងស្លាប់វាអត់ចេះស៊ីយ៉ាប់មែនបើថាគេហូបមិនបានហើយនៅបខំធ្វើអីអានាតវាមិនមែនមិនចេះហូបទេតែវាប្រតិកម្មខ្លាំងឯងនេះដឹងហើយនៅតែបខំតដែរទៀតយ៉ាប់អើយប្រៃមែនពួកនេះអះណែ
ពួកឯងហ៎ខែក្រោយយើងទៅស្រុកគេហើយមែនអីឯងទៅស្រុកគេផងនេះគេបើកច្រកឲ្យទៅដែរក្រែងជើងយន្តហោះហ្នឹងគេបិទហើយតើជើងយន្តហោះហ្នឹងវាបិទហើយតែជើងតាក់ស៊ីប៊ូឡុងមិនបិទទេអាចទៅអ្នកលឿងបានជាធម្មតាអូស្មានតែទៅបរទេសអើយនិយាយរឿងស្រុកគេអញ្ចឹងណានឹកកាលតលេងឌូបៃដល់ហើយចង់ទៅជិះអាបអះជិះអូទៀតណាឌូបៃអះរត់ឯងឆ្ងល់ហេះអានៀតណាវាចូលចិត្តដើរលេងទាំងក្នុងនិងក្រៅប្រទេសហើយកោតតែចេះទៅប្រទេសគេកើតមើលចុះកតឿសោះហ្នឹងអើយឡើងកតឿអើយអានៀតអើយហែងតែរត់ឆ្នាំអីលេបលូតកពស់ទៅឯងប្រឹងផឹកតែដោះគោប្រឹងហាត់ប្រានបន្តិចទៅណាកតឿអញ្ចឹងអត់ខ្មាស់គេទេអីណែក៏ហួយរលួយថ្លើមពេលណាទៅឯងឈប់បញ្ជាឲ្យគេគ្រប់គ្នាធ្វើអ្វីដែលមិនអាចកែបានណោះឯងស្មានតែប្រាប់យើងឲ្យឈប់ទឿហើយយើងក៏ស្រាប់តែខ្ពស់មែនទេឯងមកប្រាប់យើងឲ្យធ្វើនេះធ្វើនោះយើងជាសម័យខ្លួនណាយើងដឹងពីដែនកំណត់ដែលអាចទៅរួចនឹងអ្វីដែលប្រសើរសម្រាប់ខ្លួនឯងហីឯងមិនមែនជាយើងឯងមិនដឹងទេថាយើងបានព្យាយាមធ្វើអីខ្លះហើយនោះយើងកំពស់ទៀបយើងអាចពាក់កែងឲ្យខ្ពស់បានតែបើមាយាទថោកទៀបហើយនោះគ្មានស្បែកជើងមកតមាយាទទេមានតែស្បែកជើងសម្រាប់ញុកមាត់សំមុខទេសំមុខទេកាហ្វេខូស៊ីជាកាហ្វេពិសេសដែលផ្សំឡើងពីយិនសិនផ្សិតលីងជឺ Fiber មានរសជាតិឆ្ងាញ់និងបំបាត់បញ្ហាទល់លាមក